តោះបងប្អូនទាំងអស់គ្នាបងប្អូននឹងឲ្យថាមករយៈក្រោយនេះសម្រាប់បើគេ Carnival ពណ៌សរបស់យើងគឺថាវ៉ាដាច់យកតែម្ដងក្នុងស្តុករបស់យើងគឺថាសឹងថារលែងមានណាប៉ុន្តែឥឡូវនេះលេងបារម្ភហើយដោយសារអីយើងបានចូលមកបចំនួន2គ្រាប់បន្ថែមទៀតហើយអញ្ចឹងបងប្អូនដែលគាត់បើមានតម្រូវការចង់បានជាមួយនឹងបាគី Carnival បាទពណ៌សក្នុងពណ៌លឿងឡានស្អាតស្អាតឡានមកជុំតម្លាក់ពីទូមកនៅខ្ចីញញពីគ្រឿងនេះបងប្អូនអាចអញ្ជើញមកមើលផ្ទាល់បានជាមួយនឹងតម្លៃពិសេសអ្នកដែលគាត់ចាប់អារម្មណ៍នៅក្នុងពេលរដូវកាលបុណ្យចូលឆ្នាំប្រពៃណីខ្មែរនេះយើងនឹងមានការផ្ដល់ជូនជាមួយនឹងតម្លៃពិសេសបងប្អូនដែលគាត់មានតម្រូវការនៅក្នុងការប្រើប្រាស់ជាលក្ខណៈគ្រួសារឬក៏ចង់យកទៅប្រើប្រាស់នៅក្នុងការបង្កើតជាមួយនឹងប្រាក់ចំណូលបន្ថែមទៅលើបាទអាជីវកម្មរបស់យើងបងប្អូនអាចអញ្ជើញមកមើលជាមួយនឹងបាទពីរគ្រឿងនេះបានឥឡូវខ្ញុំនាំបងប្អូនចូលទៅមើលនៅខាងក្នុងថាតើវាមានជាមួយនឹង option នេះគេខ្លះបាទបើសិនជាយើងមើលទៅឃើញថាមួយគ្រឿងនេះមហាសែនលះតែម្ដងពណ៌សបាទក្នុងពណ៌លឿងបាទឬក៏យើងហៅថាបាទខ្លាញ់ក្តាននេះបងប្អូននេះបាទ memory set អូយបាទកម្រមែនទែនបាទកៅអី auto ហើយនេះបងប្អូននេះកន្លែងនេះខ្ញុំចង់ណែនាំបងប្អូនខ្លាំងមែនទែនបាទចង្កឹះលេខនេះគេលេងទេចង្កឹះលេខនេះបាទញោអត់តោះបាទស្អាតមែនទែនហើយបើសិនជាយើងមើលពីបាទផនភាពរបស់វានៅខាងក្នុងនេះគឺនៅរក្សាបានជាមួយនឹងបាទសភាពស្អាតបាទក៏ដូចជាបាទទឹកថ្នាំនៅខាងក្រៅបាទយ៉ាន់ហើយសបកកំផ្សេងៗគឺនៅស្អាតមែនទែនចុះសម្រាប់បងប្អូនដែលគាត់មានតម្រូវការចង់បានជាមួយនឹងឡានស្អាតតម្លៃពិសេសជាមួយនឹងបាគី Carnival ឆ្នាំផលិតបាទ2018បាទ BKH បាទបងប្អូនអាចអញ្ជើញមកមើលជាមួយនឹងបាទរថយន្តទាំងពីរនេះបានឡានស្អាតតម្លៃពិសេស option full តែម្ដងអរគុណ។